ទោះស្ដីអ្នកនរនេះថ្ងៃនេះគឺយើងនឹងមកនិយាយអំពីប្រធានបទមួយតាក់ទងជាមួយនឹងវិធីសាស្ត្រនៅក្នុងការការពីទៅលើ visualization របស់អ្នកទាំងអស់គ្នាតាមពិតទៅសម្រាប់ប្រធានបទមួយនេះខ្ញុំបានជិញជ្រនដងដែរអឺបណ្ដាខ្ញុំធ្វើរដខ្ញុំធ្វើជាលក្ខណៈដូចជា poster ឬមកក៏ជា sticker ឬមកក៏ជាការចែកម្លែកទៅលើ Telegram channel របស់ខ្ញុំឬមក Facebook របស់ខ្ញុំសម្រាប់បងប្អូនអ៊ីចឹងទៅហើយមកដល់ពេលនេះ នៅតែមានបងប្អូនភ្នាក់ចរើនគាត់នៅតែបន្តបានយល់ដឹងពីរបៀបនៅក្នុងការប្រើប្រាស់ជាមួយនូវ Visa card ឬមួយក៏ credit card ឲ្យបានត្រឹមត្រូវក្នុងការចាយវាយទៅលើ internet ឲ្យបានត្រឹមត្រូវការហបខរងទៅលើសុខភាពឲ្យបាន100%ដូច្នេះបានជាខ្ញុំសូមសម្ដែងចិត្តធ្វើវីដេអូនេះឡើងនៅក្នុងគោលបំណងសម្រាប់ជួយបំភ្លឺពីវិធីសាស្ត្រនៅក្នុងការការពីនិងការចាយវាយទៅលើ credit card របស់អ្នកទាំងអស់គ្នានៅលើ online ដូចជា Visa card ដូចជា Master card អូជួយខ្ញុំតែងតែទទួលបានសារច្រើនមែនតែនពីបងប្អូនយើងតែក្តន់ជាមួយនឹងការកាត់លុយចេញពីកងដោយมันមានមូលហេតុច្បាស់លាស់ដែលពួកគាត់តែងតែប្រាប់ថាកងទនីគេបោះពួកគាត់ត្រូវបានគេហិចហើយដែលគ្រាន់តែពួកគាត់ចិច្ចទៅលើដំណលិងឬមកក៏បានធ្វើអីសោះស្រាប់តែគេកាត់លុយរបស់គាត់ហើយទទួលបានការប្លុកលុយនៅក្នុងកងទនីគេបោះពួកគាត់ជាដើមជាក់ស្ដែងបើតាមខ្ញុំវិនិច្ឆ័យមើលច្បាស់ទៅគឺពួកគាត់ត្រូវរងការវិបហាតាមរយៈ Visa កាត់ដែលពពកកំពុងតែស្ពប់ជាមួយនឹងកងធនីគេមួយដល់អញ្ចឹងបើអ្នកទាំងអស់នេះជួបជាមួយនឹងបញ្ហាទាំងនេះអ្នកត្រូវដោះស្រាយតាមរបៀបណាត្រូវការពារដោយរបៀបណាដើម្បីទប់ស្កាត់ពីបញ្ហាទាំងនេះជាមុនវីដេអូមួយនេះខ្ញុំនឹងជម្រាបជូនបងប្អូនអញ្ចឹងកុំអោយខាតពេលយូរ Let's get into the video នេះគឺជាកាត់ Visa របស់ខ្ញុំ Card Visa នេះមានលេខកូដតំណាង14ខ្ទង់ជាលេខកូដកាតសម្គាល់មានឈ្មោះមានខែមានឆ្នាំនិងសំខាន់ជាងគេគឺលេខកូដ3ខ្ទង់ខាងក្រោយដែលគេហៅវាថាជា CVV ពាក្យកាតណាដែរពាក្យកាតនេះគេហៅថា Card Verification Value អញ្ចឹងវាព្រោះលេខកូដមួយនេះគឺសម្រាប់ទៀងផ្ទាត់នៅក្នុងការបង់ចប់ជាមួយនឹងការទូទាត់របស់យើងជាដើមតាមវា Credit Card របស់យើងដែលជា Visa Card ឬមកក៏ជា Mastercard អញ្ចឹងអ្នកទាំងអស់នេះប្រកាសជាសួរថាតើ product uh, oh, uh, card ទាំងអស់នោះវាអាចមានហានិភ័យគេខ្លះនៅក្នុងអឺវីដេអូនេះខ្ញុំខ្ញុំប្រាប់ដល់អងនេះតែខ្លះឡាស់តើតតចំពោះនៅ Visa card Visa card វាអាចចម្លងបានយ៉ាងងាយស្រួលមែនតើដោយអ្នកទាំងនេះមិនអាចដឹងខ្លួនគេថាតើជាការ clone card ពេលដែល card នោះត្រូវបានធ្លាក់នៅក្នុងដៃអ្នកតន្ត្រីជាដាក់មកទីហោដូចជាលក្ខណៈយើងជួបបាត់ card ឬមកក៏យើងទៅ purchase នៅក្នុង store មួយណាដែលมันមានប្រព័ន្ធច باح លោបដែលយើងមិនស្គាល់ច باح លោបពេលដែលយើងធ្វើដំណើរកំសាន្តអញ្ចឹងទៅអឺគេអាចនឹង អឺអាចលូកចម្លងកាតរបស់អ្នកបានគ្រាន់តែមានគេមានម៉ាស៊ីន clone មួយពីកាតមួយទៅកាតមួយបានយ៉ាងងាយហើយម៉ាស៊ីនទាំងអស់នោះវាមានតម្លៃมันថ្លៃទេខ្ទង់ត្រឹម50តែ100ដុល្លារឯហ្នឹងវាអាចមានសមត្ថភាពគ្រប់គ្រាន់នៅក្នុងការឈុតកាតរបស់បងប្អូនហើយអាចចម្លងទិន្នន័យពីកាតរបស់បងប្អូនទៅដាក់កាតមួយទៀតបានយ៉ាងងាយមែនទែនហើយនេះគឺជាវីដេអូជាក់ស្ដែងពីខ្ញុំបាទបង្ហាញអ្នកទាំងអស់គ្នាដែលជាវីដេអូរបស់លោកអឺដេវីតបាំបោដែលគាត់គឺជា Security Phantom ម្នាក់នៅក្នុង YouTube បងប្អូនដែលអាចញឿនហ្នឹងគាត់ជា YouTuber ម្នាក់ដែលធ្វើតាក់ទងជាមួយនឹង security អញ្ចឹងខ្ញុំលើកយកមកបង្ហាញម្ដងដូចជាដូចឃើញស្រាប់ចឹងគឺគេមានម៉ាស៊ីនសម្រាប់ធ្វើការ clone គេអាច read អាច write បានគ្រប់ពេលអាចចងចិត្តតណ្ណ័យបានគ្រប់ពេលហើយគេគ្រាន់តែមាន simple cut មួយទៀតដើម្បីយកទៅចំឡងឬមកកត់ទុកចិត្តតណ្ណ័យនៅក្នុងទូរស័ព្ទឬកុំព្យូទ័រក៏បានម៉ាស៊ីនមួយនេះគឺជាម៉ាស៊ីនដែលដតកុំព្យូទ័រវាមានតាំងជាប្រភេទម៉ាស៊ីនដែលកំណត់ជាមួយនឹងទូរស័ព្ទតាមរយៈ Bluetooth បងប្អូនដែលយើងមើលដឹងថាម៉ាស៊ីនហ្នឹងជាម៉ាស៊ីនចំ អឺយញមិនមែនចោតទៅលើហាងផ្សេងៗឧទាហរណ៍នេះអាចនឹងចៃដនទៅហាងណាមួយដែលជាពេលខ្ញុំដាក់លេងស្រុកគេវាអីវាអាចនឹងប៉ះចំមានហាងស្កេមមានអីគេឃើញយើងអញ្ចឹងគេអាចនឹងយកកាតនៃអត់ទៅឈុតនៃអង្កត់ថាអូឈុតដើម្បីកាត់លុយទិញរបស់ទិញអីអញ្ចឹងគេអាចនឹងបន្លំអ្នកនរនេះយកទៅដាក់នៅក្នុងម៉ាស៊ីនឈុតកាត់ដែលជាម៉ាស៊ីន clone ទាំងអស់ហ្នឹងដើម្បីលួចច្រឡងទិន្ន័យកាត់របស់អ្នកនរនេះក៏បានដែរសម្រាប់វីដេអូមួយនេះខ្ញុំធ្វើបង្ហាញអ្នកនរនេះមិន អរហាងលក់ដូរអីពាក្យច្រើនគឺសិតតែបោកប្រយាយហើយអញ្ចឹងមានសិតតែស្កេមអីទេគាត់ខ្ញុំចង់ឲ្យអ្នកប្រើព្យាយាមប្រុងប្រយ័ត្នឲ្យបានខ្ពស់សម្រាប់ការស្វែងយល់មួយនេះអញ្ចឹងទៅខ្ញុំប្របន់ណាស់តើតំងជាមួយនឹង education only ហើយក៏មិនមែនបានន័យថាខ្ញុំបង្ហាញវីដេអូមួយនេះដើម្បីឲ្យអ្នកទាំងអស់នេះទៅធ្វើបាត់រំលឹកកម្មផ្សេងផ្សេងនេះប្រូបញ្ហាទាំងអស់នេះណាស់អាចនឹងមានជួបប៉ាសិនណាលមើលវីដេអូហ្នឹងហើយអាចទៅកំងតែម្សិលទាំងអស់ហ្នឹង ហើយញ៉ោយកមកប្រត់បាត់មួយសិនយកដៃអ្នកនាងអត់នេះទៅទួលខុសត្រូវចំពោះមុខច្បាប់តែខ្លួនឯងតាមពិតតែខ្ញុំក៏ចង់ទិញម៉ាស៊ីនហ្នឹងយកមកហាញវាផ្ទល់តែខ្ញុំគិតថាកុំអោយវាខាត់ពេកច្រើនហើយនៅពេលដែលយើងទិញយើងត្រូវចាំហើយសម្រាប់ប្រត់ទៅលើការថតវីដេអូតន្លែលអញ្ចឹងអញ្ចឹងដល់ពេលយើងយកមកយើងយកមកតែម្ដងយើងថតហើយវាចប់ដែរម្ដងតែទិញយកមកទៅអីណាមួយវាខាត់លុយខាត់ពេកវាលាតិចអញ្ចឹងអញ្ចឹងតែអតនជំនួននឹងការ clone card នេះបងប្អូនត្រូវតែប្រយ័ ចិត្តលុយទៅលឺហាងមួយណាដែលប្រប្រតាមរយៈ credit card ដែលយើងមិនសូវទុកចិត្តជាដើមហើយវាអាចយល់អត់តែមានដំណក់ចិត្តអីចឹងណាអញ្ចឹង security ច្រើនយ៉ាងបន្តិចអ្នកនរនេះជាពិសេសពេលអ្នកធ្វើដំណើរកំសាន្តទៅកាន់កលលផ្សេងផ្សេងជាដើមទី2កាតរបស់អ្នកនរនេះអាចនឹងត្រូវបានគេ random ឬមកគេ generator ដោយ hacker ឬមកជាលក្ខណៈ scammer ជាដើមដែលវាអាចជាងាយសយរបស់អ្នកនរនេះផងដែរអពីព្រោះការវាយប្រហែលមួយនេះវាអាចមិនថាវាមានភាគរយតិច ពីមងងាយនៅក្នុងការរ៉ែនដមមកចំកាតអ្នកនរនេះទីពីព្រោះវាត្រូវការប្រើជាលក្ខណៈគេហៅថាអឺលេខកាតឈ្មោះអឺខែឆ្នាំនិងអឺលេខកូដ CVV ខាងក្រោយនេះប៉ុន្តែវាអាចដូចមិនងាយវាអាចនិយាយសយបងប្អូនអ្នកនរដែរពេលខ្លះអ្នកអត់ដឹងថាសសុខគេកាត់លុយយើងវាទៅអ្នកណាអញ្ចឹងខ្ញុំមក YouTube ទៅពេលខ្លះគេក៏អាចរ៉ែនដមឬមក generation ទៅវាចំកាត់បរិបស់អ្នកនរនេះដែរអឺហើយមួយទៀត ចំណុចមួយទៀតគឺអ្នកអរងេះអាចនឹងត្រូវបានគេលួចយកព័ត៌មានកាតអរងេះក៏ត្រូវបានគេវាយប្រហារដែរតាមរយៈការចាយលើ credit card ដែលมันចាំបាច់មានការ approve បន្ថែមពីព្រោះដូចជាត្រូវបាន hacker ឬមក scammer គេប្រើវិធីដែលលួចប្រឆោតលក្ខណៈគេហៅថា phishing ຢ່າឲ្យមកស្្នាក់អត់ស្បាយយល់ពី phishing អញ្ចឹងទេអាចមើលវីដេអូខ្ញុំបាទខ្ញុំនិយាយ MP អការបោកប្រឆោតលក្ខណៈ phishing នោះបានຢ່າដែលគេដាក់ឲ្យលេងយក អរមមកកិច្ចសិកាទាញដាក់ឲ្យយើងទាញឯកសារឌិតគិតឆ្លៃដែលប្រកបជាមួយនឹងមេរ៉ូប្រភេទ Malware ឬもក៏ Spyware ឯជាដើមនេះពីព្រោះមេរ៉ូទាំងអស់នោះអាចមានសមត្ថភាពនៅក្នុងការលួចទៅក្នុងផ្សេងពីកុំព្យូទ័រទាំងនោះនេះឬもក៏ឧបករណ៍របស់អ្នកទាំងអស់នេះដែលគេហៅថា Device ផ្សេងផ្សេងឧបករណ៍ដែលយើងកំពុងតែមាន Store ជាមួយនឹង Credit Card នឹងជាដើមនេះដែលឬもក៏វាអាចនឹងមានបញ្ហាខ្លះគឺមានការបាច់ឆ្លេពីគេហទិការសម្ពាល់លួចដោឬもក៏ស្ថាប័នធំធំណាស់ដែលមានរងការវាយប្រហាងទៅក៏វាអាចបាច់ឆ្លេបបពីទាំងនោះនឹង អ uh, ើទ uh... uh, yeah. uh, ៅក uh, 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 ាន uh, ់ប្រភេទ hacker ឬមួយក៏ scammer ទាំងអស់ដែលគាត់យកទៅថ្ងៃទាំងអស់ហ្នឹងមកវាយប្រហារទៅលើ user ផងដែរយេពីពូអឺបញ្ហាទាំងនេះគឺវាកើតមានលក្ខណៈច្រើនមកហើយពី data ឬ data metrics ហ្នឹងគឺក្រុមហ៊ុនធំគឺសិតតែធ្លាប់អញ្ចឹងมันប្រកាសខាងក្រុមហ៊ុនធំអាចមានទំនុកចិត្តបានយើងមានទំនុកចិត្តមួយគឺពូគាត់នាំមិនងាយក្នុងការបច្ចេកវោមិនទាំងអស់ហ្នឹងទៅកាន់ជន្ទទី3ប៉ុន្តែវាអាចនឹងថ្ងៃណាមួយពូគាត់ត្រូវរងការវាយប្រហារ data របស់នែនោះត្រូវបានធ្លីជាក្រែអញ្ចឹងទៅក៏វាអាចនឹង អញ្ចឹងអូខេខ្ញុំក៏លើកយកមកផ្នែកតាមប្រវត្តិមានច្រើនមែនតើហើយអឺអ្នកប្រកាសជាឆ្ងល់ថាយើងធ្វើម៉េចបើយើងអាចទប់ស្កាត់ពីហានិភ័យទាំងអស់នេះបានអញ្ចឹងនៅក្នុងវីដេអូនេះក៏ខ្ញុំនឹងប្រាប់អ្នកអរនីដែរការប្រប្រាស់ទៅលើប្រភេទ credit card គឺវាសំខាន់មែនទែនបងប្អូនត្រូវតែចេះ limit មានន័យថាយើងត្រូវតែចេះកំណត់ទឹកលុយនៅក្នុងការចាយវិយនៅក្នុងកាតរបស់យើងខ្ញុំលើកឧទាហរណ៍ជា app ABA មួយខ្ញុំមិនធ្វើអ្នកអរនីមើលតែម្ដងអ្នកដាក់អត់តចេះឧទាហរណ៍ណាគាត់ អឺអត់មាន FAA sponsor ខ្ញុំទេខ្ញុំគ្រាន់តែចង់ធ្វើនៅក្នុងគោលម្ដងចែកម្លេចអឺអ្នកគ្នាយើងអ្នកដែលរកតំបានដឹង only ចាជួយខ្ញុំលើកឧទាហរណ៍ជា FAA 1ដើម្បីមកបរិຫານជាមួយនឹងអ្នកនរនេះខ្ញុំអត់អាច record screen នឹងបានទេចង់ខ្ញុំនឹងធ្វើការយកទូរស័ព្ទមួយទៀតមក record ជំនួសវិញ sorry ផងចាំបន្តិចខ្ញុំមិនធ្វើញ៉ៃឡオンមើលអ្នកដែលសម្រាប់គ្នាយើងដែលមិនទាន់ចេះ limit cut អញ្ចឹងអាចមើល video នេះបានពីរបៀបនៅក្នុងការ limit cut សម្រាប់ការប្រាប្រាស់របស់យើងពូ ខ្ញុំចង់ធ្វើវីដេអូមួយនេះឲ្យបាន full tutorial សម្រាប់បងប្អូនគ្នាយើងដែលគាត់មើលហើយគាត់អាចនេះបានដល់ខ្លួនឯងបើចាំទៅសួរគេផ្សេងអាចមើលវីដេអូហ្នឹងបានអញ្ចឹងលើគេជា app ABA របស់ខ្ញុំយើងចូលទៅកន្លែង card នេះខ្ញុំ scan មុខមួយសិនអូឧទាហរណ៍ថាមួយនេះគឺជា card របស់ខ្ញុំនៅខាងលើហ្នឹងអញ្ចឹង card មួយហ្នឹងវានឹងមានកន្លែងសម្រាប់ឲ្យយើងធ្វើការ limit បានកន្លែងចំលេចមួយនេះដែលមានរូបបើមិននិយាយទៅណាអោប្រសអសខ្មែរមើលរូបមួយនេះ លោកលោកជឿម្ញអត់តើអសងលីគេដាក់ថា change transaction limit បានដែរសម្រាប់ឲ្យយើងធ្វើការ limit card ហ្នឹងតើយើងចង់ឲ្យ limit ប៉ុន្មានដងខាងលើនេះគឺជាចំនួនដែលយើងចង់ឲ្យ limit យើងចង់ឲ្យ card ហ្នឹង limit ចំណាយប៉ុន្មានអបហើយខ្ញុំចង់ឲ្យ card ហ្នឹងការចំណាយលឺ online របស់ខ្ញុំអបហើយ35លីអញ្ចឹងខ្ញុំខ្ញុំចង់ឲ្យវា limit 35ដុល្លារបានហើយអញ្ចឹងខ្ញុំអាចចុច5ដុល្លារមកសម្រាប់ធ្វើការ limit ក៏មកវាចាយលឺ5ដុល្លារអបតទៅមក ញឹមចង់ឲ្យកាតមួយនោះតើអាចចាយបានប៉ុន្មានដងយ៉ាចាយបានប៉ុន្មានដងអាចក្រុមចាយថាមួយថ្ងៃហ្នឹងសម្រាប់តែម្ដងហិចទេនៅក្នុងមួយថ្ងៃអានេះគឺជា daily ដែលយើង limit ដល់ចាំថ្ងៃណាចាំមួយថ្ងៃហ្នឹងវាចាយបានតែម្ដងហិចទេហើយសម្រាប់អានេះគឺជា daily win withdraw limit របស់យើង withdraw ហ្នឹងគឺជា daily ដែលយើងសម្រាប់យើងធ្វើការដកលុយឲ្យជាដើមមែនទាំងអស់នេះយ៉ាមែនតិញឯខាងលើគឺជាតិញ អា windron នេះគឺគឺសម្រាប់ឲ្យយើងដកលុយនៅពេលដែលយើងយកកាតនោះទៅឆូតដើម្បីដកលុយដកជាដើមទាំងតែអានឹងយើងមិនបាច់ខ្វល់ទេបណ្ដាណា setting ដែរតកតនជាមួយនឹង passis នឹងបានឲ្យពេលយើងទិញអីលឺអនឡាញហ្នឹងគឺយើង set តែហ្នឹងទៅបានឲ្យខ្ញុំ limit ត្រឹម5មៀលមកចឹងបានន័យថាកាតនោះនៅពេលដែលចាយបានត្រឹម5មៀលនៅវានឹង limit តោះតែយើងចូល set វាថាថ្មីបើមិនជាលឺពី5ដុល្លារវាអាចឆាច់បាននេះយល់អត់ហ្នឹងគឺជាការចាយទៅលើ limit ហើយយើងគ្រាន់តែចុចសែមកហើយយើងដាក់ password របស់យើងទៅ ចាំនៅពេលវាសាច់គឺវាចប់ឯបានយកាតមួយនឹងមួយថ្ងៃចាយបានតែម្ដងគត់ហើយម្ដងណាມັນឲ្យលើពី5ដុល្លារទៀតបើមិនជិះវាលើពី5យើងចង់លើពី5ដុល្លារយើងសែតមកតែយើងចង់ឲ្យបានប្រមាណចឹងនៅពេលដែលគេឆាច់លើប៉ុណ្្នឹងគឺលុយនឹងអាចឆាច់បានគ្រប់ចៃឯពីព្រោះយើងបានលីមីតកាតឲ្យហើយមានមុខងារមួយទៀតដែលយើងហៅថា fresh card fresh card នឹងគឺជាការបង្កកកាត់ពេលដែលយើងឈប់ប្រើប្រាស់នៅពេលដែលអ្នកប្រើប្រាស់កាតនឹងអ្នកអាចធ្វើការ fresh វាបានដោយចុចទៅលើប៊ូតុងដែលមាន logo ប្រលនេះលក្ខណៈដូចតកហ្នឹងជាសម្រាប់នៅពាក្យជាអសោខ្មៃអាចនឹងជាលក្ខណៈពាក្យបង្កអីចឹងណាជាញ៉អាចច្បាស់ហើយព្រោះខ្ញុំព្រោះជាលក្ខណៈអង់គ្លេសចឹងខ្ញុំជួយលើហ្នឹងមកដើម្បីធ្វើការប្រេសវាគេនឹងសួរបញ្ជាក់វិញហើយយើងធ្វើការ confirm មកយើងវាយ password នឹងចូលអញ្ចឹងកាតហ្នឹងនឹងសេចកេះវាជាលក្ខណៈ proton នៅពេលដែលវាជាលក្ខណៈ proton កាតហ្នឹងនឹងមានទម្រង់បែបនេះ នៅពេលដែលមានការឆាច់ឬមួយក៏មានការវាយរหัสណាមួយកាត់នឹងគឺมันអាចប្រះប្រាស់បានតែស្រាប់តែយើងបាត់បង្កក់វាបាត់ទៅហើយនេះគឺជារបៀបនៅខាងក្នុងការ limit និងបង្កក់កាត់ហើយនៅពេលណាដែលយើងចង់ unfresh វាមកវិញនៅពេលណាដែលយើងចង់ប្រើវាចាំយើងបើកវាមកវិញមកចុចលើវាមកវាយ bypass code យើងចូលទៅវានឹងបើកមកវិញអញ្ចឹងរបៀបនៅខាងក្នុងការ unfresh វាចាំបានល័យថាយើងប្រើតែពេលចាំបាច់ទេពេលណាដែលយើងចង់ប្រើពេលណាដែលយើងចង់ចាយយើងចង់ទិញបានយើងចុច fresh view ពេលណាដែលយើងចូលប្រោយើង fresh view ចោលអញ្ចឹងនៅពេលដែលមានការវាយវហារណាមួយអឺវាធ្វើឲ្យកាត់មិននោះมันអាចឆាច់បានជោគជ័យនៃឲ្យយល់អត់ចាចំណុចទី2យើងត្រូវតែចេះតាមបានពីសកម្មភាពក៏ដូចជាការកាត់លុយនិងការផ្ទៀងផ្ទាត់ប្រពុតប្រពុបដែលបានទូទាត់ឲ្យបានសម្រេចតើយើងហៅថាជាការ monitor ទៅលើការកាត់អ្នកនរនេះដើម្បីយើងថាការកាត់យើងកំពុងតែស្ថិតនៅក្នុងការປັບປ rost មួយដែលសមត្ថភាពបើទេយើងអាច monitor ទៅលើការកាត់យើងបានដល់យើងគ្រាន់តែ ចូលទៅកាន់កាតរបស់យើងហើយយើងមើលទៅកន្លែង see history នេះដែលមានចំណិតនឹងចំណិតទី2នេះយើងនឹងឃើញពី transaction ដែលកាតនឹងធ្លាប់ចំណាយតើកាតនឹងធ្លាប់ចំណាយទៅលើអីគេខ្លះហើយយើងអាចកន្លែងមើលបានតើមាន website website ណាមួយដែលប្លែកដែលយើងអាចស្្លុតទៅញ៉ៃសោះប៉ុន្តែកាត់លុយយើងអត់នេះអញ្ចឹងបើសិនជាអត់មានឯងកាត់ហ្នឹងគឺមានសុវត្ថិភាពហើយតែបើមានបញ្ហាទាំងនេះអ្នកគាត់ទៅ check up ជាមួយនឹងខាងធនាគារគេបន្ថែមថាអូ លោកញ៉ាងបានតែងតែជួយចេះមើលឲ្យខ្ញុំបានអត់ថាមានបញ្ហាយើងក៏ទៅទៅធានាគេតែផ្ដាល់អញ្ចឹងហើយណាញ៉ាងអញ្ចឹងការប្រប្រៅទៅលើកាត់ដើម្បីសម្បត្តិភាពអត់មានចំណុចទេច្រើនចំណុចទី1គឺលីមីតកាត់ចំណុចទី2គឺយើងចេះបង្កកាត់ណាស់ពេលដែលយើងអត់ព្រឺចំណុចទី3យើងត្រូវតែចេះតាមបានពីសកម្មភាពការកាត់លុយក៏ដោយគឺយើងហៅថាមូនីទ័រទៅលើកាត់របស់យើងតើមានកាត់លុយចំប្រភពមួយណាដែលយើងអត់ច្បាស់មកឬមកក៏យើងអត់បានតែញអត់ញ៉ាងដើម្បីដើម្បីធ្វើការអិនវេតទៅលើអឺ កន្លែងណាមួយដែលយើងអាចបានទិញប៉ុន្តែកាត់លុយយើងអញ្ចឹងទៅយ៉ាអញ្ចឹងតែប៉ុណ្ណឹងមកគឺកាតយើងមានសមត្ថភាពໄວ້អ្នកទាំងអស់គ្នាហើយទី3សម្រាប់ការប្រោរប្រាស់កាតនៅលើ website ដែលมันមានប្រព័ន្ធច្បាស់លាស់ខ្ញុំជឿបងប្អូនខ្ញុំនេះយើងធ្លាប់ទិញតំណែងឬមកទិញហ្គេមទិញ app ទិញ software អីអញ្ចឹងទៅដែលมันមានប្រព័ន្ធច្បាស់លាស់រាល់ការជួយដੋគឺខ្ញុំចង់ណែនាំអ្នកទាំងអស់នេះឲ្យប្រប្រើជាមួយនឹង PayPal យ៉ាសម្រាប់ធ្វើការភ្ជាប់កាតជាមួយអ្នកទាំងអស់គ្នាប៉ុន្តែអាចនឹងឆាច់សេវីសលឿនប៉ុន្តែมันច្រើនគឺ បន្តិចមិនទួចមែនតើអញ្ចឹងแน่นอนអាចប្រើ PayPal អ្នកនរគ្នាទៅពីព្រោះពេលដែលយើងធ្វើបែបហ្នឹងគេហាក់ទំព័រទាំងអស់ហ្នឹងមិនអាចធ្វើការយកព័ត៌មាន卡របស់យើងបានទេយើងត្រូវការ log in ជាមួយនឹង PayPal ដើម្បី approve 卡លុយនឹងចាញ់ទៅបានកាត់ដូចពេលដែលយើងប្រើ app a ជាមួយនឹង website ក្នុងស្រុករបស់យើងយ៉ាងដូចជាការទិញទៅលើរបស់냠របស់អីយ៉ាងអញ្ចឹងអញ្ចឹងវាប្រើបាច់ហ្នឹងអញ្ចឹងយើងប្រើ credit card របស់យើងនឹងគឺក nect ជាមួយនឹង PayPal បន្តមកយើងយក PayPal ហ្នឹងដើម្បីទៅទិញបន្តទៀតអញ្ចឹងកន្លែងនេះក៏វាធ្វើឲ្យការពាររបស់យើងសេបដែរពី PayPal គឺជា Trust Wallet មួយដែលយើងអាចទុកចិត្តបានសម្រាប់ការច່າຍវាជាមួយនឹង Credit Card គេធ្វើឡើងមកគឺដើម្បីរក្សាពលមានរបស់អ្នកឲ្យកាន់តែមានទំនុកចិត្តសម្រាប់អ្នកនរនៅពេលនរប្រើ Website ជាលក្ខណៈ Third Party ដែលយើងចង់ទិញម្វ៉ាន់ផ្សេងផ្សេងយើងអាចស្គាល់ប្រព័ន្ធច្បាស់ល្អជាងទៅកន្លែងហ្នឹងក៏ខ្ញុំចង់ណែនាំអ្នកនរដែរឬមួយក៏អ្នកនរនេះអាចប្រើប្រាស់ជាលក្ខណៈ Crypto ដើម្បីទិញក៏បានដែរ ជាស so ្ដាយពីប្រូគ្រីបតូពីប្រជាប្លុកឆ েইন អញ្ចឹងដល់ពេលដែលយើងបានသိញក៏យើងអត់មានហានិភ័យនៅក្នុងការក្លាចតែគេឆាច់យើងអីហើយពីព្រោះវាត្រូវការអាប់រូវយើងដូចនេះប៉ុន្តែមុននឹងពេលသိញមុននឹងពេលបាញ់ចូលគឺយើងត្រូវតែត្រូវតែសេគ្យួរជាមួយណេតវកនោះច្បាស់ថាពុតជាអដ្រេសរបស់គេមែនអត់ពីព្រោះបើសិនជាអ្នកបាញ់ខុសអដ្រេសគឺអ្នកមិនអាចរីធឺនត្រឡប់មកវិញបានទេមិនអាចដោះស្រាយបញ្ហានឹងបានទេអានោះគឺគ្រីបតូជាស្ដាយប្រសិនជាបងប្អូនចង់ព្រឺព្រះ បងប្អូនអាច resistor ជាមួយនឹង Binance បានយេអាចប្រើ Binance មកចំនួនក៏បានដែរអញ្ចឹងយើងប្រើ Binance ដើម្បីបាញ់ចេញឡានគិតកោចុះ USDT ឬមកក៏ជាខាន់យ៉ាងនេះដែលយើងតិញយកមកហើយយើងធ្វើគេតាមនោះទៅហើយ complext ចោះឈ្មោះបើនេះដល់អត់ត្រង់ចេះប្រើ Binance នេះអាចធ្វើការចោះឈ្មោះតាមរយៈដំណោលីងខ្ញុំបាទដែលមានក្នុងក្រោមវីដេអូនោះសម្រាប់នៅលើ YouTube យេខ្ញុំហើយនេះដល់ក៏ទទួលបាន commission បន្ថែមដែរខ្ញុំក៏ទទួលបាន commission បន្ថែមដែរនិយាយដល់ស្មោះត្រង់យេអញ្ចឹងសម្រាប់កំណត់ខ្ញុំផ្ទាល់ ខ្ញុំគិតថាបើសិនជាបងប្អូនខ្ជិលបងប្អូនអាចប្រព្រឹត្តតាមវិធីមួយបាទទៀតគុំຕົកលុយនៅក្នុងកងយើងគួរតែមានកងពីរអញ្ចឹងទៅពីព្រោះធនធានគេមិនមកឡើយខ្ញុំគិតថាគេមានអេបអញ្ចឹងគេមានកងឲ្យយើងអាចគ្រប់គ្រងបានច្រើនអញ្ចឹងខ្ញុំគិតថាកងណាមដែលຕົកលុយគុំគុំភ្ជាប់ជាមួយនឹងកាតអីយើងប្រើកងសម្រាប់ຕົកលុយផ្សេងយើងប្រើកងសម្រាប់ច່າຍជាមួយនឹងកាតផ្សេងទៅពេលដែលយើងប្រើប្រាស់ចាំយើងបាញ់ចូលកងរបស់កាតទៅហើយយើងអឺធ្វើការផេទៅបានអីពីព្រោះ បើអ្នកអានអត់ខ្ជិល limit ឬមកខ្ជិលចាច់បង្កក់ចាច់អត់បង្កក់វាមកវិញអញ្ចឹងទៅអញ្ចឹងយើងអាចប្រើកងពីរទៅពេលណាយើងចង់ប្រើបាញ់លុយចូលទិញចប់ពីប្រការព័ត៌មានទៅលើប្រភេទពូក credit card បើលុយអ្នកអត់គ្រប់លុយអ្នកនរនេះអត់មានគឺការកាត់លុយវាអត់ជោគជ័យទេវានឹងបរាជ័យអញ្ចឹងបាច់ភ័យបារម្ភនៅពេលដែលប័ណ្ណពោះមាននរហ្នឹងគេមកលុយលុយនរនេះឬមកក៏គេទៅទិញបើស្អែករបស់ចិត្តទៅប៉ុណ្ណឹងគឺគ្រប់ហើយអ្នកនរនេះនិយាយទៅអ្នកត្រូវចាំហ៎ card ពេលណាស់ដែលយើងលុយគ្រប់ឬមកឲ្យយើង limit card តាលុយពេល card បានសម្រាប់បងប្អូនមិនអាចបាត់បង់ប្រាក់បានទេខ្ញុំចាំបញ្ជាក់កន្លែងហ្នឹងដំណោះស្រាយអឺតើយើងធ្វើយ៉ាងណាប៉ះសិនបាទនែអោះត្រូវបានគេកាត់លុយដោយគ្មានមូលហេតុច្បាស់លាស់ឬមកក៏ណាត្រូវបានរងការបាត់ប៉ះចាក់ស្ដែងយើក៏មិនទៅជួបជ្រន់មិនដែរសម្រាប់គ្នាបងយើងសម្រាប់បងប្អូនដែលកំពុងតែជួបបញ្ហាមួយនេះខ្ញុំលើកឧទាហរណ៍មួយការរងបងប្អូនត្រូវបានលួចនិងប្រព្រឹត្តដោយ scammer ឬមកក៏ hacker ណាម្នាក់ដែលគាត់បានយក card នោះទៅចំណាយទៅលឿនការ boost ឬមក account ad bond របស់នាងនាងត្រូវបានគេអឺយកទៅចំណាយចឹងដែរយើងអត់ដឹងគេគ្រប់គ្រងទៅលើ ad account របស់យើងបានតែជា hacker ចឹងណាតែគេលួចតាមរយៈអឺផ្សេងផ្សេងតែគេយក account យើងទៅគ្រប់គ្រងបានហើយគេយកទៅចំណាយលុយបូក ad អ៊ីចឹងទៅដើមតែនេះគឺជាបញ្ហាដែលខ្ញុំបានជົບច្រើនមែនទែនអញ្ចឹងខ្ញុំរកមែនទី1គឺបងប្អូនអាចព្យាយាមធានតទៅខាង Facebook ដើម្បីสนับสนุนមានការដំណោះស្រាយនឹង refund លុយនឹងត្រឡប់មកវិញបើសិនបើគេធ្វើការ invade មើលទៅ អូគេគេថាមិនមែនជាសកម្មភាពរបស់បងប្អូនគេមើលតាម IP មើលតាមការលុកមើលតាមសកម្មភាពផ្សេងៗហ្នឹងទៅគេគាត់ថាអូអាហ្នឹងមិនមែនបងប្អូនដាក់ធ្វើទេព្រោះបងប្អូនពិតជាត្រូវបានគេ hack ដាក់មែនពិតជាត្រូវបានគេបាយមហាដាក់ពិតមែនគេនឹង refund លុយទាំងឡប់មកវិញហិកគេនឹងបោះឲ្យខានទៅនេះដើម្បីវិញទទួលលុយហ្នឹងចូលក្នុងកុងរបស់បងប្អូនវិញអញ្ចឹងសម្រាប់បងប្អូនដែលមិនតន់ចេះតាក់តងអីបងប្អូនអាចរកអ្នកជំនាញងើក្បាយបងប្អូនបានឬមកក៏អាចតាក់តងមកពេកខ្ញុំ អូទីទីទីកាក់របស់បងប្អូនត្រូវបានខ្មែងៗដូចជាអ្នកអោជាភារជាកំពុងដៃអោអ្នកអោទូសັບខ្លួនៗលេងអញ្ចឹងខ្មែងៗទាំងអស់ហ្នឹងគាត់យកទៅលេងហ្គេមហើយគាត់ទៅច្រឡំដៃមិនច្រឡំដៃគាត់ទៅចុចតែញអញ្ចឹងគាត់ទៅទិញហ្គេមអញ្ចឹងតែពីព្រោះកណីមានច្រើនណាស់ពីមុនមកធ្លាប់មានកណីដែលខ្មែងៗលេង Fortnite យកកាត់បោះឲ្យទៅទិញប្រវ័នឡើងអស់មកកណូរពន្ធរពឺរបស់នេះហ្នឹងស្រុកគេហើយស្រុកខ្មែរញុំដល់អត់មានបញ្ហាជាមានពីព្រោះយើងគ្រាន់គ្រាន់ហ្គេម អញ្ចឹងបងប្អូនអាចតាក់ទងទៅខាងក្រុមហ៊ុន game នោះទៅគេតែមើល3ជែកស្ដែងគេនឹងสน sum បងវល់ទឹកប្រាក់នោះទទួលមកវិញគេនឹងតាក់ទងមកខាងធនធានគេដើម្បីបង្វល់លុយនោះចូលកកแน่นណាស់វិញអញ្ចឹងបងខ្ញុំថាសំខាន់យើងមើលប្រភពជែកស្ដែងដែលបងប្អូនបានវាយវិហាថាយើងវាយវិហាពីខាងណាលំដោះដៃលឺលឿនបផុតគឺតាក់ទងទៅ website ដែលបានឆាច់លុយយើងហ្នឹងឬមក platform ដែលបានឆាច់លុយយើងហ្នឹងដើម្បីរត់លំដោះដៃវល់ទទួលលុយមកវិញវាលឿនជាងយើងតាក់ទងទៅខាងធនធ ព្រលៀមផ្លៀមគោតតែតដល់សាខារបស់ធនាគារគីផ្ទ័តដែលបងប្អូនកំពុងតែប្រាប្រះនឹងដើម្បីឲ្យពួកគាត់ជួយឆែកនិងសំខាបញ្ជាក់ក៏ដូចជាស្វែងរកដំណោះស្រាយម្ដងមិនប្រកាសថាអាចនឹងជោគជ័យប៉ុន្តែខ្ញុំរកខំផ្លូវហ្នឹងគឺពួកគាត់អាចនឹងជួយរំដោះសេរីបងប្អូនទាំងនេះបានយ៉ាពីពួកគាត់គឺជាអ្នកធ្វើខាងហ្នឹងជាងគាត់អាចនឹងមានកណ្ឋិនមិនផ្សេងគាត់មើលចាក់ស្ដែងថាលុយវិបលទៅតាពីទៅណាតើគាត់អាចរំដោះសេរីមិនវិបលលុយមកវិញបានអត់ពីព្រោះមិនមែន លុយទាំងអស់នោះអញ្ចឹងទៅខ្ញុំគិតថាវីដេអូមួយនេះវាខ្លីហើយវាអាចនឹងគ្រົບរំសម្រាប់បងប្អូនដែលប្រាថ្នាប្រាស់វីសាកាត់បានដោយមានចំណុចចិត្តខ្ពស់នឹងឡៃមានការព្រួយបារម្ភបន្ទាប់ពីមើលវីដេអូនឹងហើយខ្ញុំសូមណែនាំបងប្អូនធ្វើការឆែកម្លៃវីដេអូមួយនេះទៅកាន់បងប្អូនដែលមិនទាន់បានស្វែងយល់នឹងជៀសវាងពីបញ្ហាទាំងនេះវាធ្វើឲ្យយើងពិបាកដោះស្រាយក្នុងថ្ងៃក្រោយមែនតើឥឡូវអរគុណអ្នកសម្រាប់ការទស្សនាវីដេអូមួយនេះយើងនឹងជួបគ្នានៅវីដេអូក្រោយ អូសម្រាប់ supporter គឺមានប្រយោជន៍ច្រើនមែនតែនដូចជាការតាមបានទៅលើ content exclusive យ៉ាដូចជាអាចមើលពីព័ត៌មានគេដូចជា public post របស់ខ្ញុំដែលខ្ញុំ post គឺមើលបាន early ជាងអ្នកដែលគាត់បាន subscribe យ៉ាហើយការ subscribe របស់នៅត្រឹមតែ1.99ដុល្លារក្នុងមួយខែអាចអាច access ចូលទៅកាន់ Facebook group របស់ខ្ញុំបានផ្ដាល់អាចសាក់សួរព័ត៌មានជាមួយនឹងខ្ញុំផ្ដាល់បាន member តែប៉ុណ្្នឹងឯអ្នកនរគ្នា ប្រាក់ចំណត់ខ្ញុំបានពីការ Subscribe របស់អ្នកនរនេះគាត់ខ្ញុំយកធ្វើជា Charity អញ្ចឹងចូលក្នុងរបស់ខ្ញុំបានតាមចំណេះដឹងបានតាមការធ្វើបុណ្យទៀតយេ So ការ Subscribe របស់អ្នកនរនេះគឺជាការលើកទឹកចិត្តដល់ការងាររបស់ខ្ញុំផងដែរ Anyway អរគុណច្រើនហើយអ្នកដែលគាត់ពេញចិត្តវីដេអូមិនហ្នឹងគាត់ក៏អាចទ្របជាលក្ខណៈ Donate អាចទ្រប Star ឲ្យខ្ញុំបាន Anyway អរគុណអ្នកនរនេះមែនតើយល់ជួបគ្នានៅវីដេអូក្រោយទៀត Bye